មានតែការអប់រំទេដែលធ្វើឲ្យពួកកូនគាត់នឹងអាចទៅចាប់យកនៅជំនាញផ្សេងផ្សេងចំណេះដឹងផ្សេងផ្សេងដើម្បីជៀសផុតពីការនេសាទជានេសាទហើយអ្នកខ្លះក៏ជាកសិករដែលនៅមាត់បឹងទន្លេសាបហ្នឹងនៅតំបន់មួយចំនួនជាពិសេសផាសដាយហ្នឹងគាត់ទទួលនៅការអប់រំអត់ស្មើគ្នាទៅនឹងប្រជាជនដែលរស់នៅនឹងទីប្រជុំជននៅក្បែរផ្លូវជាតិទេបាទអញ្ចឹងគាត់យើងមិនអាចថាជាគាត់ជានៅតំបន់ដាច់ស្រយាលខាងថាតំបន់ឆ្ងាយណាអញ្ចឹងគាត់ខ្វះឱកាសគាត់មានឱកាសទទួលការអប់រំមានឱកាសដើម្បីទទួលនៅសម្ភារៈសិក្សាល្អល្អនោះតិចជាងប្រជាជនដែលនៅក្បែរផ្លូវជាតិក្បែរតំបន់ជនជុំប្រជជនធំធំចឹងហើយបានជាស៊ីប៉ាព្យាយាមនាំយកនៅការអប់រំនាំយកនៅសភៅទៅឲ្យគៀកគាត់ដើម្បីធ្វើយ៉ាងណាចូលរួមចំណែកជាមួយក្រសួងអប់រំយុវជននិងកីឡាយើងដើម្បីកាត់បន្ថយគម្លាតរវាងអ្នកនៅដាច់ស្រយាលហើយអ្នកនៅទីជនជនបាទយើងចង់ចង់សកម្មភាពអប់រំដែលយើងធ្វើតាមរយៈបណ្ណាល័យចល័តទូកនេះគឺជាការចូលរួមមួយដើម្បីផ្ដល់ការអប់រំដល់កុមារបាទដល់កុមារជាពិសេសកុមារដែលងាយរងគ្រោះដែលថត់នៅដាច់ស្រយាលហើយងាយរងគ្រោះរងគ្រោះក្នុងន័យថាងាយនឹងបោះបង់ការសិក្សាចឹងហើយតាមរយៈការអប់រំនេះយើងសង្ឃឹមថានៅក្នុងដំណាក់កាលដែលយើងព្យាយាមធ្វើនេះគឺជាដំណាក់កាល3ឆ្នាំណាពីឥឡូវទៅពីជាចំទៅពីឆ្នាំ2024ទៅដល់25 26 3ឆ្នាំដើម្បីធ្វើយ៉ាងណាជួយឲ្យគាត់ទទួលបានការអប់រំបន្ថែមជួយគាត់កាន់ចង់សិក្សាចង់រៀនបន្ថែមកុំឲ្យគាត់នឿយណាយក្នុងការរៀននៅសាលាបាទដើម្បីគាត់បន្តការរៀននៅសាលាបានយូរដើម្បីជួយចូលរួមកាត់បន្ថយការបាត់បង់ការសិក្សាតាមរយៈសកម្មភាពអប់រំរបស់យើងក៏មានការអប់រំដល់ឪពុកម្ដាយផងដែរបាទដល់ឪពុកម្ដាយនោះគឺមានទាំងពីការអប់រំផ្នែកសុខភាពទូទៅផ្នែកសង្គមផ្នែកអ្វីដែលសង្គមត្រូវការដើម្បីធ្វើយ៉ាងណាគាត់យល់អំពីតម្លៃនៃការអប់រំផងយល់អំពីតម្លៃនៃការបញ្ជូនកូនទៅរៀនផងដែរអានេះជាការចូលរួមចំណែកដោយប្រយោលតាមរយៈសកម្មភាពរបស់យើងអញ្ចឹងបាទខ្ញុំគិតថាប្រជាជនយើងដែលរស់នៅជាពិសេសប្រជានេសាទនៅតាមមាត់បឹងទន្លេសាបនេះគួរតែផ្ដល់តម្លៃដល់ការអប់រំឲ្យបញ្ជូនកូនទៅរៀនមានតែការអប់រំមួយទេដែលធ្វើឲ្យគាត់អភិវឌ្ឍខ្លួនឆ្ងាយពីអ្វីដែលពុកម្ដាយកំពុងធ្វើសពថ្ងៃនេះសូមគង្គិតថាយើងជាពុកម្ដាយជាអ្នកនេសាទសពថ្ងៃនេះត្រូវតែកូនយើងថ្ងៃក្រោយទៅនេសាទទាំងអស់បាទយើងនឹងទាំងអស់គ្នាថាការនេសាទសពថ្ងៃកាន់តែរួមតូចមកបាទប្រជាជនយើងកើនច្រើនត្រីកាន់តែតិចទៅអញ្ចឹងយើងមិនអាចនេសាទដូចចំនួនជាដូចជាតាយើងបានទេយើងមិនអាចនេសាទដូចចំនួនឪពុកម្ដាយយើងបានទេដូច្នេះមានតែការអប់រំទេដែលធ្វើឲ្យពួកកូនគាត់នឹងអាចទៅចាប់យកនៅជំនាញផ្សេងផ្សេងចំណេះដឹងផ្សេងផ្សេងដើម្បីជៀសផុតពីការនេសាទពីព្រោះបឹងទន្លេសាបនៅតតែលប៉ុន្តែបឹងនោះក៏កាន់តែរាក់ទៅដែរត្រីក៏កាន់តែតិចទៅមនុស្សកាន់តែច្រើនទៅបើយើងនាំគ្នាទៅនេសាទទាំងអស់គ្នាយើងអត់មានអីនេសាទទេចឹងមានតែព្យាយាមឲ្យគាត់សិក្សាដើម្បីទៅចាប់យកជំនាញចំណេះផ្សេងផ្សេងទៀតដែលកាន់តែមានច្រើននៅក្នុងសង្គមកម្ពុជាយើងនៅក្នុងដំណាក់កាលនៃការអភិវឌ្ឍជាពិសេសការអភិវឌ្ឍវិស័យបច្ចេកវិទ្យាសពថ្ងៃនេះបាទ